រឿងចិត្តរបស់យើងយើងអាចហាមឃាត់ក៏បានជំរុញក៏បានយើងចង់ឲ្យចិត្តរបស់យើងនឹងវាប្រែទៅជាយ៉ាងណាឬក៏វាលុះទៅជាយ៉ាងណាគឺយើងបង្កើតការជំរុញវាទៅជាយ៉ាងនោះទៅការជំរុញមានច្រើនប្រភេទប៉ុន្តែការជំរុញដែលមានឥទ្ធិពលខ្លាំងនឹងមនុស្សជាតិតាមតိုင်းតប្រានោះគឺការនឹកគិតនិងការនិយាយអូតាតាយើងចង់ឲ្យយើងនឹងស្អប់នរណាម្នាក់អញ្ចឹងយើងត្រូវគិតចំណេះអវិជ្ជាមានរបស់គេឲ្យបានច្រើនហើយយើងត្រូវនិយាយថាស្អប់ឬក៏ឈប់ស្រឡាញ់ឬក៏បាច់បាយអញ្ចឹងដែលការគិត ការនយោបាយនេះគឺនយោបាយជាប់ប្រដាក់ដំណាក់កាលទី1 21ថ្ងៃជាប់គ្នា21ថ្ងៃជាប់គ្នានឹងវាអាចផ្លាស់ប្ដូរចិត្តរបស់យើងបានជាក់ទូទៅប៉ុន្តែបើសិនជាថាវានៅទៀតយើងប្រើពេល45ថ្ងៃទៀតមិន45ថ្ងៃទៀតទេគឺបន្តឲ្យដល់45ថ្ងៃបើនៅទៀតបន្តឲ្យដល់ពេល90ថ្ងៃបើនៅតែបន្តទៀតឲ្យដល់បន្តទៅ120ថ្ងៃ120ថ្ងៃនឹងអស់មនុស្សចាប់ដាំដូរក្របឈាម120ថ្ងៃម្ដងមនុស្សដូរក្របឈាមធំដល់បែបហ្នឹងទៅអ្វីៗរបស់គាត់អ្វីៗក្នុងខ្លួននឹងផ្លាស់ប្ដូរទាំងកោសិកាក៏ផ្ល ទាំអារម្មណ៍សរសៃវាសាទផ្សាយផ្សងផ្លាប់ដោដូច្នេះបើសិនជាយើងចង់ហាមឃាត់ហមមិនអោយស្រឡាញ់នរណាម្នាក់ឬក៏អោយស្អប់នរណាម្នាក់មិនថាប្តីប្រពន្ធឬក៏គូសង្សារដែលធ្វើមានការជឿចាប់យ៉ាងមួយក៏ដោយឬក៏មនុស្សផ្សេងផ្សេងក៏ដោយដូច្នេះរឿងហាមឃាត់ចិត្តនេះមិនមែនជារឿងដែលមិនអាចធ្វើទៅបានទេឬក៏រឿងជំរុញចិត្តបង្កប់វិធីចិត្តនេះវាមិនមែនជារឿងដែលមិនអាចធ្វើទៅបានទេវាអាចធ្វើទៅបានវាគ្រាន់តែថាតើយើងសម្រេចចិត្តធ្វើឬអត់បើសម្រេចចិត្តធ្វើដល់អាកន្ទលឹះនៅថ្ងៃដំបូងហ្នឹងទៅកន្ទល ដំបងយើងអាចធ្វើបានធ្វើថ្ងៃទី2ធ្វើទី3ទី4ទី5ទៅជាបន្តបន្តទៅ